វេទិកាសម្លេងយុវជនសូមជួនកម្មវិធីថ្ងៃត្រង់ទី18ខែសីហាឆ្នាំ2022សម្ដេចតេជោសែនអញ្ជើញទទួលវត្តសំភីវាយសឺជាចំនួនរបស់ប្រទេសអេស្ប៉ាញចំនួន30ដុកសម្រាប់កុមារអេដាមថងខុនបំផស់ឲ្យស្ថាប័នរដ្ឋអឯកជនផ្ដាល់ការបណ្ណບັນដាពង្រឹងសមត្ថភាពអ្នកជំនាញទិសដៅឡើងវិញក្នុងពេលងើបពីវិបត្តិ COVID-19 រដ្ឋមន្ត្រីក្រសួងការងារស្នើក្រមការងារឲ្យពិនិត្យសិក្តីព្រៀងអនុក្រឹត្យស្តីពីទូនាទីននិងភារកិច្ចរបស់អាធិការកិច្ចសន្តិសុខសង្គមនៃបោសសោសគ្រប់ជម្រជួយថៃមានមនុស្ស2143អ្នកឆ្លង COVID-19 និងអ្នកជំងឺ29អ្នកស្លាប់ក្នុងລະបាយការថ្ងៃប្រពន្ធនេះវៀតណាមបានដកឃើញករណីឆ្លង COVID-19 ថ្មីៗចំនួន2814ករណីបន្តបន្ទាប់ក្នុងລະបាយកាក់ខ្លួនពល នៅព្រឹកថ្ងៃទី18ខែសីហាឆ្នាំ2022សម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រជារាជណាចក្រកម្ពុជាបានអញ្ជើញទទួលវាស័ង្កមកការជំងឺកូវីដ -19 ដែលជាចំនួនរបស់រដ្ឋាភិបាលនិងប្រជាជននៃប្រជារាជណាចក្រអេស្ប៉ាញចំនួន30ម៉ឺនដុសសម្រាប់កុមារជូនដល់ប្រជាជននិងរាជរដ្ឋាភិបាលកម្ពុជានៅវិមានសន្តិភាពវាស័ង្កមកការជំងឺកូវីដ -19 ប្រភេទ Pfizer សម្រាប់កុមារចំនួន30000ដូសដែលជាចំណួយរបស់រដ្ឋាភិបាលនឹងប្រជាជនអេស្ប៉ាញត្រូវបានដឹកមកដល់ប្រទេសកម្ពុជានៅវេលារំលងអាធ្រាត្រថ្ងៃទី16សីហាឈានចូលថ្ងៃទី17ខែសីហាឆ្នាំ2022ហើយត្រូវបានធ្វើពិធីប្រកាសទទួលជាផ្លូវការនៅព្រឹកថ្ងៃទី18សីហា ប្រទេសកម្ពុជានៅតែជាប្រទេសមួយក្នុងចំណោមប្រទេសនំមកេរនៅក្នុងពិភពលោកចំពោះការផ្ដាល់វាក់សាំងកូវីដ19ដល់ប្រជាពលរដ្ឋខ្លួនបានជាង94%នៃចំនួនប្រជាពលរដ្ឋសរុបក្នុងនោះដសទី1បានជាង15លាននាក់ដសទី2បានជាង14លាននាក់ដសទី3បានជាង10លាននាក់ដសទី4បានជាង4លាននាក់និងដសទី5បានជាង55លាននាក់ ដោយសារប្រព័ន្ធការពីខ្លួនរបស់មនុស្សដែលបានចាក់វ៉ាក់សាំងកូវីដ -19 ពេញលេញអាចថយចុះទៅតាមពេលវេលាព្រះរាជជំនិច្ចកម្ពុជាបានសម្្រេចអនុវត្តបដលវ៉ាក់សាំងដោះជំរញនៅថ្ងៃទី11ខែតុលាឆ្នាំ2021នៅរហូតដល់ពេលនេះបានបង្រឹងប្រព័ន្ធការពីខ្លួនរបស់បរតបានយ៉ាងល្អនឹងបានធ្វើឲ្យកម្ពុជាអាចជឿទៅបាក់ប្រទេស lang វិញលើក្របវិស័យគូលបញ្ជាក់ថាមកដល់ពេលនេះកម្ពុជាទទួលបានវ៉ាក់សាំងសរុបទាំងចំនួនទ្វីពីគី ទាំងចំនួនតាមយន្តការកូវ៉ាក់នឹងការបញ្ជាទិញដោយផ្ទាល់មានប្រមាណ74លៀនដុលហើយកំពុងសល់នៅក្នុងឃ្លាំងជាង7លៀន6000ដុល នឹងដំណាក់កាលងើបពីវិបត្តិโควิด -19 ឡើងវិញនេះមូលដ្ឋានអាជីវកម្មទេសចរត្រូវការបុគ្គលិកឲ្យចូលបម្រើការឡើងវិញកាន់តែច្រើនរដ្ឋមន្ត្រីกระทรวงទេសចរក៏បានបំផុសស្មារតីឲ្យនិយ ogat ានជំនាញនៃกระทรวงទេសចរស្ថាប័នប្រពន្ធនិងដៃគូអភិវឌ្ឍនានាជាពិសេសសាលាបណ្ដុះបណ្ដាលវិជីវៈទេសចរផ្ដល់ការបណ្ដុះបណ្ដាលពង្រឹងសមត្ថភាពដល់អ្នកជំនាញទេសចរឡើងវិញឲ្យកាន់តែច្រើនដើម្បីស្ដារជំនាញនិងទេពកោសលរបស់ពួកគេ ក្នុងពិធីប្រគល់វិញ្ញាបនបត្រដ៏សិស្សដែលបញ្ចប់ការសិក្សានៅសាលាប្រទេសចរក្នុងប្រទេសអន្តរជាតិ Wits នៅថ្ងៃទី17សីហាឆ្នាំ2022អេដាមថងខុនក៏បានជំរុញដល់អ្នកជំនាញទេសចរទាំងឡាយមុនចូលធ្វើការនៅតាមមូលដ្ឋានអាជីវកម្មសេវាកម្មទេសចរឡើងវិញក៏បីឆ្លងកាបំណោមបណ្ដុំពង្រឹងសមត្ថភាពនឹងជំនាញរបស់ខ្លួនឡើងវិញជាមុនសិនគណៈអ្នកខ្លះបានផ្អាកការងារមួយរយៈដោយសារការផ្អាកឬបិទទ្វារមូលដ្ឋានអាជីវកម្ម កាលពីវិបត្តិ COVID 2ឆ្នាំកន្លងទៅអੈដាមបានរំលឹកថាការផ្អាកជីវកម្មនិងការងារដែលបណ្ដាលមកពីវិបត្តិ COVID នេះបានធ្វើឲ្យខាត់បងនៅជំនាញនិងទេពកោសលក្នុងវិស័យទេសចរដែលរីករោទ៍ថាប្រៀបបានខិតខំកសាងជាច្រើនឆ្នាំមកហើយអ្នកជំនាញមួយចំនួនបានប្ដូរមកក្របយុវជនថ្មីថ្មីមានភាពស្ទាក់ស្ទើរក្នុងការចាប់យកជំនាញទេសចរអាជីវកម្មដែលកំពុងចាប់ផ្ដើមឡើងវិញប្រឈមនឹងការខ្វះបុគ្គលិករួមនឹងបញ្ហាប្រឈមផ្សេងផ្សេងទៀត អធិរដ្ឋមន្ត្រីបានជំរុញដល់យុគធានជំនាញនៃក្រសួងទេសចរនិងស្ថាប័នពាក់ព័ន្ធនឹងដៃគូអភិវឌ្ឍន៍នេះនិយាយពិសេសសាលាបណ្ដុះបណ្ដាលវិជ្ជាជីវៈទេសចរត្រូវសហការរៀបចំវគ្គបណ្ដុះបណ្ដាលឲ្យស្របតាមដំណើរការទីផ្សារការងារបច្ចុប្បន្នក៏ដូចជាស្របតាមកម្មវិធីសិក្សាស្តង់ដារជាតិនិងអាស៊ាន អាដាមថងខុនបានស្នើដល់ជីវកម្មក៏ដូចជាយុវជនបំរើការងារក្នុងវិស័យទេសចរត្រូវកំណត់យកបដិសន្តរកម្មល្អនេះជាគុណតម្លៃស្នូលនៃការផ្តល់សេវានិងបានស្នើឲ្យស្ថាប័នបណ្ដុំបណ្ដាលនិងជីវកម្មដាក់ចោះនៅកម្មវិធីនវានុវត្តនិងកំណត់ឆ្នៃប្រដិษฐសម្រាប់ជួយគ្រប់គ្រងដល់សិស្សសានុស្សរក៏ដូចជាអ្នកបំរើការងារម្យ៉ាងមួយទៀតយុវជនក៏ចូលរួមវគ្គបណ្ដុំបណ្ដាលស្រប តាមក្របខណ្ឌគុណវុឌ្ឍិជាតិនិងអាស៊ានស្របតាមកម្មវិធីស្តង់ដារច្បាស់លាស់ដែលបង្រៀនបង្រៀនដោយគ្រូបង្គោលជាតិនិងអាស៊ានដែលក្រសួងទេសចរបានទទួលស្គាល់រួចហើយរដ្ឋមន្ត្រីក្រសួងទេសចរបានបញ្ជាក់ថាក្រសួងទេសចរក៏បានដាក់ចោលនៅយន្តការគ្រប់គ្រងក៏ដូចជាការវិវត្តជំនាញដល់ប្រជាពលរដ្ឋកម្ពុជាក្នុងវិស័យទេសចរតាមនយោបាយការអនុវត្តយន្តការអាស៊ាននិងជាតិរួមគ្នារួចហើយ លើពីនេះក្រសួងក៏បានដាក់ចុះនៅគណៈកម្មាធិការបំណុលម្ដាមួយចំនួនដូចជាការបណ្ដោះបណ្ដាដំបងការបណ្ដោះបណ្ដាបន្តគណៈកម្មាធិការសមរណកម្មជំនាញទេសចរគណៈកម្មាធិការបំណុលជំនាញទេសចរគណៈកម្មាធិការសិក្សាជំនាញទេសចរកម្រិតធ្នាក់ទី10ទី11និងទី12ការបំណុលខាងក្នុងការបំណុលចល័តនិងគណៈកម្មាធិការវគ្គហាត់ការងារជាដើម ឯកឧត្តមអ៊ុតសំហេញរដ្ឋមន្ត្រីក្រសួងកាងារក្នុងបរិបដាជីវៈបានស្នើដល់សមាជិកក្រុមប្រឹក្សាពិបាលនៃបេឡាជាតិរបបសន្តិសុខសង្គមហាកាត់ថាបអសសទាំងអស់ត្រូវត្រួតពិនិត្យនិងពិเพសាឲ្យបានគ្រប់ជ្រុងជ្រោយទៅលើសេចក្តីព្រៀងអនុក្រឹត្យស្ដីពីទួនាទីនិងភារកិច្ចរបស់អាធិការកិច្ចសន្តិសុខសង្គមនៃបេឡាជាតិរបបសន្តិសុខសង្គមដើម្បីប្រមូលបាននៅធាតចੋសំខាន់សំខាន់តាមថានទីសម្ដៅធ្វើឲ្យសេចក្តីព្រៀងអនុក្រឹត្យនេះ ការតែមានលក្ខណៈត្រឹមត្រូវស្របទៅតាមច្បាប់ស្ដីពីរបបសន្តិសុខសង្គមដោយធ្វើយ៉ាងណាធានានូវប្រសិទ្ធភាពដំណាលភាពក្នុងគណៈនិភៀម ថ្លែងនៅក្នុងកិច្ចប្រជុំលើកទី14អាណត្តិទី1របស់ខ្លួនដើម្បីត្រួតពិនិត្យនិងពិភាក្សាលើរបៀបវារៈសំខាន់ៗចំនួន2នៅថ្ងៃទី17ខែសីហាឆ្នាំ2022អេដាមរដ្ឋមន្ត្រីក៏បានស្នើដល់សមាជិកក្រុមប្រឹក្សាពិ باح ទាំងអស់ត្រូវពិនិត្យនិងពិភាក្សាឲ្យបានគ្រប់ច្រុងច្រោយផងដែរនៅសេចក្តីព្រាងផែនការថាវិការធ្វើយ៉ាងណាឲ្យការចំណាយនេះនេះក្នុងការអនុវត្តកាងារស្របទៅតាមគោលការណ៍របស់រាជរដ្ឋាភិបាលនិងទាមបាននៅទៅលិយ្យភិបហេរ៉ាំងមធុ នៅក្នុងកិច្ចប្រជុំនេះដែរឯកឧត្តមរដ្ឋមន្ត្រីក៏បានធ្វើការកកសាងយ៉ាងស្មោះចំពោះការខិតខំប្រឹងប្រែងសាការយ៉ាងល្អរបស់សមាជិកទាំងអស់នៅក្នុងក្រុមប្រឹក្សាពិបាលបសសក៏ដូចជាថ្នាក់ដឹកនាំមន្ត្រីបុគ្គលិកក្រលំនៅឋានរបស់បសសដែលបានខិតខំយកចិត្តទុកដាក់ប្រកបដោយស្មារតីទទួលខុសត្រូវខ្ពស់ក្នុងការអនុវត្តការងារកន្លងមកបើទោះបីស្ថិតក្នុងស្ថានភាពដ៏លំបាកយ៉ាងណាក្តីក៏នៅតែបំពេញតួនាទីយ៉ាងល្អក្នុងការផ្តល់សេវាសាធារណៈ ប្រកបដោយភាពតឹងពលន់ក្រមសិលធម៌មនស្សការវិទ្យានិងមានសមរម្យទៅទូខត្រៃខ្ពស់ក្រសួងសុខាភិបាលថៃនៅថ្ងៃប្រហ័សទី18ខែសីហាឆ្នាំ2022បានរាយការណ៍ពីការរកឃើញករណីឆ្លងជំងឺកូវីដ -19 ថ្មីៗចំនួន2143ករណីបានថាំទៀតក្នុងរយៈពេល24ម៉ោងចុងក្រោយនេះបាទតាមការចិញ្ចាច់ដោយសាររ៉ាប៉ាឌីមថៃបាងកកផ ក្រៅពីការរកឃើញករណីឆ្លងថ្មីថ្មីខាងលើអ្នកជំងឺចំនួន29អ្នកបានតាមទានក៏ត្រូវបានរេកាថាស្លាប់ផងដែរក្នុងរយៈពេល24ម៉ោងចុងក្រោយនេះកណៈអ្នកជំងឺចំនួន2023អ្នកផ្សេងទៀតត្រូវបានអនុញ្ញាតឲ្យចេញពីមន្ទីរពេទ្យក្រោយជាសះស្បើយរហូតមកដល់ពេលនេះប្រទេសថៃបានកត់ត្រានៅករណីឆ្លងជំងឺ COVID-19 សរុបនៅទូទាំងប្រទេសជាង4.62លានអ្នក ក្នុងនោះមានអ្នកស្លាប់31944អ្នកនិងអ្នកជាសះស្បើយឡើងវិញចំនួន457000អ្នកក្រសួងសុខាភិបាលវៀតណាមនៅថ្ងៃពុទ្ធបានប្រកាសរកឃើញករណីឆ្លងថ្មីថ្មីនៃជំងឺ Covid-19 ចំនួន2814ករណីទៀតក្នុងរយៈពេល24ម៉ោងចុងក្រោយនេះបើតាមការចេញសាយដោយសាររដ្ឋអាមវេតណាមនៅថ្ងៃទី17សីហាឆ្នាំ2022 ក <chat> ្នុងរបាយការណ៍នៅថ្ងៃពុធវៀតណាមក៏បានរកឃើញករណីអ្នកឆ្លប់ថ្មីចំនួន3អ្នកបន្ថែមទៀតកើតត្រឹមថ្ងៃទី17ខែ5ឆ្នាំ2022វៀតណាមមានករណីឆ្លងកូវីដ -19 សរុបនៅទូទាំងប្រទេសចំនួន11លាន373,276អ្នកក្នុងនោះអ្នកជំងឺជាសះស្បើយចំនួន10លាន4338អ្នកនិងឆ្លប់សរុប43,103អ្នក ប <Gãi> ាទមានថ្ងៃត្រង់ពីវិទ្យុសំឡេងយុវជន FM 97 MHz ដែលបានជំរាបជូននៅពេលនេះចាប់តតែបណ្ណា